តុលាការក្រុងភ្នំពេញបានសម្រេចចេញដីកាឃុំខ្លួនអង្គរៈអុកញ៉ាថោងសរ៉ាត់ចំនួន4នាក់ដើម្បីរងចាំជំនុំជម្រះទោសពីបទសង្ស័យជាប់ពាក់ព័ន្ធនឹងការបាញ់សម្លាប់លោកអុកញ៉ាអឹងមេងជឺជនសង្ស័យមួយចំនួនបានបដិសេធថាពួកគេមិនបានបាញ់សម្លាប់ជនរងគ្រោះទេនៅក្នុងពេលដែលចៅក្រមសាកសួរហើយនឹងបាននិយាយថាប៉ូលីសបានធ្វើទារុណកម្មយ៉ាងធ្ងន់ធ្ងរដើម្បីបង្ខំយកចម្លើយលោកហេងរស្មីនៃ VOA រាយការណ៍ជូនពីរាជធានីភ្នំពេញតុលាការក្រុងភ្នំពេញនៅថ្ងៃសុក្រនេះបានសម្រេចចេញនៃការឃុំខ្លួនជាបណ្ដោះអាសន្នប្រឆាំងជំទាស់និងអង្គរៈលោកអុកញ៉ាថោងសរ៉ាត់ចំនួន4នាក់សង្ស័យពីបទឃាតកម្មគិតទុកជាមុនទៅលើលោកអុកញ៉ាអឹងមិញជឺដែលឃាតកម្មនេះបានធ្វើឲ្យល្បីកកើតក្នុងទីក្រុងភ្នំពេញជនសង្ស័យទាំង4នាក់ដែលតុលាការបានសម្រេចឃុំខ្លួនរួមមានសៀងវាសនាដែលសង្ស័យថាជាជនដៃដល់លីសៅអ្នកបើកបរម៉ូតូដឹកជនសង្ស័យធ្វើសកម្មភាពនិងពីរអ្នកផ្សេងទៀតគឺមាសសម្បត្តិនិងកោយចន្ទថុលជាអ្នកបើកបរម៉ូតូតាមក្រោយបន្ទាប់ពីធ្វើសកម្មភាពលោកលីសុកលេងចៅក្រមស៊ើបសួរនៅសាលាដំបងក្រុងភ្នំពេញមិនបានធ្វើអត្ថាធិប្បាយទេដោយលោកបាននិយាយថាកំពុងជាប់រវល់បើតាមការបញ្ជាក់ពីលោកកៅសុជាតិព្រះរាជអាជ្ញារងមានប្រសាសន៍ថាខ្ញុំសម្រាប់ចាប់ប្រកាន់ទៅជាក្រុមស៊ើបសួរគិតកម្មទឹកពុកជំនុំនៅពេលដែលក្រុមសមត្ថកិច្ចបញ្ជូនជនសង្ស័យមកកាន់តុលាការនៅខាងក្រៅនិងខាងក្នុងបរិវេណតុលាការបានរឹតបន្តឹងសន្តិសុខយ៉ាងមាំទាំក្រុមសមត្ថកិច្ចបានបំពាក់ដោយអាវុធអាកាស្វ័យប្រវត្តិគ្រប់ដៃព្រមទាំងរថយន្តប៉ូលីសជាច្រើនគ្រឿងដើម្បីការពារសុវត្ថិភាពជនសង្ស័យទាំង4នាក់មានស្នាមជាប់មុខនិងមានជនសង្ស័យខ្លះបានពីការជើងដើរអូសជើងទៅនឹងដីនៅពេលដែលសមត្ថកិច្ចបានបណ្ដើរចេញពីរថយន្តមកសាកសួរនៅក្នុងអគារតុលាការលោកលីសៅជនសង្ស័យមួយរូបក្នុងចំណោមជនសង្ស័យទាំង4រូបដែលជាអង្គរៈលោកអង្គញាថោងសរ៉ាត់បានបដិសេធចម្លើយសារភាពរបស់ខ្លួននៅក្នុងដំណាក់កាលចៅក្រមស៊ើបសួរលោកបាននិយាយប្រាប់អ្នកកាសែតថាលោកមិនបានចូលរួមនៅក្នុងករណីឃាតកម្មបាញ់សម្លាប់លោកអុកញ៉ាអឹងមិញជីទេលោកបានបញ្ជាក់ថាចម្លើយដែលបានឆ្លើយនៅស្នងការប៉ូលីសក្រុងភ្នំពេញដោយសារតែលោកមិនអាចទ្រាំទ្រនឹងការវាយដំធ្វើទារុណកម្មយ៉ាងធ្ងន់ធ្ងរដើម្បីយកចម្លើយសារភាពលោកលីសៅបាននិយាយនៅក្នុងអាការៈឈឺចាប់នៅឡើយលោកបានអះអាងថានៅថ្ងៃកើតហេតុលោកនិងលោកថោងបូណាប្អូនប្រុសលោកថោងសរ៉ាត់បានអង្គុយទទួលទានសាច់គោអាំងនៅហាងលក់សាច់គោអាំងមួយឈ្មោះភូមិយើងដែលមានទីតាំងនៅសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនលោកបានបញ្ជាក់ថាចំណែកឯជនសង្ស័យ2នាក់ផ្សេងទៀតបានអង្គុយលេងបៀនៅការដ្ឋានសំណង់999បើទោះបីជាជនសង្ស័យបានបដិសេធចម្លើយសារភាពរបស់ខ្លួនក៏ដោយក៏ក្រុមសមត្ថកិច្ចបានអះអាងថាជនសង្ស័យទាំង4នាក់ពិតជាជាប់ពាក់ព័ន្ធនៅក្នុងករណីឃាតកម្មទៅលើលោកអុកញ៉ាអឹងមិញជឺពិតប្រាកដមែនសមត្ថកិច្ចក៏បានចោទប្រកាន់ទៀតថាលោកអុកញ៉ាថោងសរ៉ាត់ជាមេខ្លោងនៅពីក្រោយខ្នងនៃអំពើឃាតកម្មទាំងនេះលោកអុកញ៉ាថោងសរ៉ាត់ពេលនេះកំពុងរត់គេចខ្លួនពីការតាមចាប់របស់សមត្ថកិច្ចធ្លាប់បានបដិសេធប្រាប់ VOA សម្ដីសារអាមេរិកក្នុងបទសម្ភាសន៍មួយកាលពីថ្ងៃអង្គារថាលោកមិនដែលស្គាល់មានទំនាស់និងបានរកស៊ីជាមួយលោកអុកញ៉ាអឹងមិញជីទេដូច្នេះខ្ញុំគិតថាវាមិនមានការពាក់ព័ន្ធជាមួយអង្គរៈខ្ញុំទេមានសារព័ត៌មានមួយចំនួនណាគឺគាត់មានការបកស្រាយខុសៗគ្នាគាត់និយាយថាខ្ញុំមានការពាក់ព័ន្ធមួយឃាតកម្មហ្នឹងដែរអញ្ចឹងខ្ញុំឆ្ងល់ការងារទីមួយគឺខ្ញុំមួយអុកញ៉ាអឹងមិញជឿហ្នឹងគឺមិនដែលស្គាល់គ្នាសោះខ្ញុំមិនដែលស្គាល់គាត់គាត់ក៏មិនដែលស្គាល់ខ្ញុំហើយមិនដែលរកស៊ីអីចូលគ្នាសោះហើយដល់ពេលថ្ងៃស្លាប់ហ្នឹងបានឃើញ Facebook បានលឺឈ្មោះអឹងមិញជឿលើ Facebook ហ្នឹងតែម្ដងបើទោះបីជាលោកថងសរ៉ាត់ធ្លាប់បានបដិសេធក៏ដោយក៏ក្រុមសមត្ថកិច្ចបានចោទប្រកាន់ថាលោកជាមេគំនិតនៅពីក្រោយខ្នងនៃករណីឃាតកម្មដ៏រំជើបរំជួលនេះសំដងរឿងបាញ់សម្លាប់លោកអុកញ៉ាអឹងមិញជឿរហូតមកដល់ពេលនេះក្រុមសមត្ថកិច្ចបានចាប់ខ្លួនជនសង្ស័យចំនួន10នាក់ហើយទាំងអង្គរៈប្អូនប្រុសភរិយានិងឪពុកម្ដាយលោកអុកញ៉ាថងសរ៉ាត់ពីរាជធានីភ្នំពេញខ្ញុំហេងរស្មី VO